តងបងថ្ងៃនេះមកប្រាប់អំពីរបៀបវាស់ត្រង់ស្ទើរដែលវាមានកំហុសខូចណាវាមានស្ថានខូចហ្នឹងវាខុសគ្នាមិនមែនដូចដូចគ្នាទាំងអស់ទេណាបងប្អូនហ្នឹងហើយមុននឹងយើងវាស់ត្រង់ស្ទើរយើងត្រូវយកអូម៉ែត្រមកគូបញ្ចូលគ្នាមកហើយយើងមើលតើតនិចហ្នឹងវត្តចំគោលដៅសូន្យអត់បើអត់ទេអញ្ចឹងយើងសេរីនេះសេរីតនិចវាឲ្យចំសូន្យចំសូន្យទេរួចហើយចាំយើងមកវាស់ត្រង់ស៊ីស្ទ័រ មិនថាប្រភេទអីទេក៏យើងវាស់របៀបខ្ញុំដែរតោះឥឡូវយើងមើលចាំមើលអឺអានេះយើងមើលលេខវាចុះ5200 5200យើងទុកខ្មៅនៅដដែលតែយើងចល័តក្រហមមែនអត់ភាគច្រើនណាប៉ុន្តែកំហុសខូចឃើញវាឡើងអត់ឡើងគឺឡើងកប់ហ៎បងប្អូននេះឃើញឃើញឡើងកប់អត់អត់មានអូមទេណាកប់អញ្ចេះអាហ្នឹងក៏ខូចដែរហើយយើងមកវាស់ចាំមើលយើងទុកអឺជើង B ហ្នឹងនៅដដែលយើងចល័ត ក្រហមឃើញទេកប់កប់ទាំងអស់អាហ្នឹងក៏ខូចហើយមួយទៀតជើងកដាលនេះគឺជើងភ្លើងហើយនឹងជើងចេញមកវានេះតើឆ្លងអត់ឃើញទេហើយកប់ទៀតអត់ឃើញទេអញ្ចឹងមានន័យថាជើងកដាលហើយនឹងអាអាភ្លើងចូលនេះហើយនឹងអាអាចេញនេះវាជាប់គ្នាក៏វាខូចដែរណាហ្នឹងហើយអានេះកំហុសខូចប្រភេទត្រង់ស្ទើមួយអាហ្នឹងដែលយើងគួរដឹងថាវាខូចអាហ្នឹងគេហៅថាអូម0អូមហើយ0អូមមានន័យថាឆ្លងអញ្ចឹងឥឡូវមើលប្រភេទផ្សេងទៀត ប្រភេទខូចផ្សេងទៀតអានេះអឺ1943 1943គឺអឺ A នឹងឯងអានេះ C A និង C គឺដៃគូរបស់វាហើយ A និង B គឺប្រភេទតែមួយហើយ C និងប្រភេទ K នឹងប្រភេទតែមួយឥឡូវយើងនេះ1943ម្ដង1943ចាំមើលយើងចាប់ដើមវាស់មក1943គឺមេរៀនរបស់យើងគឺចល័តខ្មៅតែក្រហមនៅដដែលអញ្ចឹងយើងទុកក្រហមវាមកជើង B យើងមកខាងខាងឆ្វេងដៃយើងយើងចំណាំបរៀនមើលចេះវិញខាងឆ្វេងដៃគឺដឹងតែជើង B ហ៎ប៉ុន្តែត្រង់ស្ទើផ្សេងទៀតមិនមែនទេណាកុំច្រឡំមិនមែនអញ្ចឹងទាំងអស់ទេណាណ៎ឥឡូវយើងវាស់ហឹមឃើញទេអញ្ចឹងយើងចល័តខ្មៅទៀតឃើញមានអូមអត់មិនមានអូមទេណានេះមានអូមឥឡូវយើងចល័តខ្មៅដាក់កដាលវិញមានអូមដូចគ្នាឥឡូវមិនអិនវាខូចចង់ដឹងថាវាខូចមិនខូចតែយើងស្មានថាមិនមែនខូចទេប៉ុន្តែយើងចង់ដឹងឲ្យច្បាស់ទៀតយើងវាស់ជើងកដាលរបស់វាហើយនិងជើងចេញឃើញទេឃើញឆ្លងអត់មានអូមតែអានេះគឺដាច់ខាត់គឺអត់ត្រូវឲ្យឆ្លងទេពួកកាលណាភ្លើងចូលហើយនឹងជើងចេញគឺអត់ឲ្យឆ្លងទេឃើញអត់ឃើញឆ្លងទេអញ្ចឹងមានន័យថាខូចដែរអាហ្នឹងមួយទៀតឃើញប្រភេទខូចគឺខុសគ្នាអញ្ចឹងណាអានេះមួយទៀតអានេះមើលលេខសិនលេខម៉ាននេះអឺ5200ដូចគ្នាតែបើយើងមិនមើលលេខមិនឃើញក៏មិនបាច់មើលដែរសំខាន់គឺយើងវាស់អូម៉ែត្រយើងវាស់5200គឺចល័តក្រហមអញ្ចឹងយើងត្រឡប់មកវិញយើងវាស់ចេះក៏បានដែរណាយើងមកដូរអូម៉ែត្រចេះវាពិបាកយូរអញ្ចឹងយើងវាស់ចេះវាស់ចេះមកឃើញអត់ខាងណាក៏អត់ដើរខាងណាក៏អត់ដើរខាងណាក៏អត់ដើរអាហ្នឹងក៏ឆេះដែរឃើញទេអាហ្នឹងមានន័យថាវាដាច់ផឹងបណ្ដោយអាហ្នឹងក៏ឆេះដែរប្រភេទឆេះ3ណា3ប្រភេទហើយឥឡូវមួយទៀតអានេះយើងចង់ដឹងថាប្រភេទអីមិនបាច់មើលលេខក៏បានជួនកាលវាផ្ទុះអស់ទៅយើងខ្ជិលមើលអញ្ចឹងយើងវាស់មកតើវាឆ្លងអូខេបងប្អូនគេអាជើងខាងនេះក៏ដើរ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 ហ្នឹងក៏ខូចដែរឃើញសាក់កប់តែខាងនេះគឺអត់ឲ្យដើរដើរតែម្ខាងឯងតែត្រឡប់មកខាងនេះផាច់ទៀតដើរគឺគឺខូចហើយខាងនេះគឺដើរតែម្ខាងឯងអញ្ចឹងខូចករណី4ករណីឃើញទេខុសៗគ្នាទាំងអស់ឥឡូវមួយទៀតអានេះអត់ដើរណាអញ្ចឹងមកខាងនេះអត់អានេះដើរនេះដើរអូខេអញ្ចឹងមានន័យថានេះត្រង់ស្ទើនេះគឺប្រភេទ A ប្រភេទ A និងប្រភេទ B ឯងប្រភេទ A ប្រភេទ B គឺតែមួយអញ្ចឹងទុកក្រហមមិនដែរឥឡូវមានអូមធម្មតាហ៎មានអូមធម្មតាអត់កប់ទេអាហ្នឹងប៉ុន្តែយើងមើលកន្លែងភ្លើងចូលវាហើយហ្នឹងចេញឃើញទេឆ្លងទៀតឆ្លងមកជាហៀងអត់មកជាហៀងអាហ្នឹងក៏ខូចដែរហ្នឹងក៏5ប្រភេទឃើញទេអាហ្នឹងគឺជាកំហុសខូចប៉ុណ្ណឹងឯងការខូចរបស់ transistor។